សូមស្វាគមន៍មកកាន់ Channel Seven TV KA សូមអរគុណសម្រាប់ការចុច Subscribe និងចុចសញ្ញាកណ្ដឹងសូមអរគុណខ្ញុំបាទសូមជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីនិងកញ្ញាជាទីគោរពនៅថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនតាមដានដាប់អំពីចូលជាតារិស័យហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាសាស្ត្រទុតិយជនសាយដែលល្បីឈ្មោះដោយនេះសូមពុកម៉ែបងប្អូនខមមិនដេញសំណងមីដុល្លារ888និងសរសេរសាធុសាធុចំនួន3ដងរួចធ្វើការសារចេញភ្លាមភ្លាមដើម្បីទទួលបានលិខិតចូលផ្ទះនិងសំណងតាមចប់ខ្លួនជារឿងរហូតដោយនេះកុំខាត់ពេលវេលាយូរសូមពុកម៉ែបងប្អូនតាមដានដាប់ជាមួយខ្ញុំបាទ Seven TVK ឲ្យទៅបំរាហប្រាំក្នុងប្រយតិនិតិញ្ញោគី800ខែអតិឆ្នាំខាលចាប់ផ្ដើមស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2022ថ្ងៃនេះឆ្នាំឆុងគឺឆ្នាំរោងឆុងឆ្នាំចថ្ងៃនេះអាចសានប្រេតហាមរៀបពីវានឹងបាច់ឃ្លាំងការមើលទឹះតាមដំណើររស់ក្នុងការធ្វើដំណើរប្រកបមុខរបររកធីអាជីវកម្មផ្សេងផ្សេងអស់លោកអ្នកត្រូវប្រកាន់យកតាមទីដំណើររស់នេះគឺនៅថ្ងៃគីនេះនឹងបានសុកជោគជ័យនីតិសាស្ត្របើមើលទិសតាមដំណើរស្លាប់នេះផងនៅថ្ងៃគីនេះកំចរយត្រាទិសនិរដីធ្វើអ្វីមិនគប់ប្រសើរឡើយចំពោះការមើលតាមទំនាយចៃរកក្នុងការអង្គុយមានសេរីសួស្តីជ័យមង្គលក្នុងពិធីរៀបអភិភិយឬពិធីសែនព្រេនផ្សេងផ្សេងឬបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទិសខាងកើតបែរមុខទៅរកទិសនិរដីទំនាយទីថាបើការណាបានប្រតិបត្តិតាមគំរូខាងលើនេះប្រកបមែនបច្ចេកទេសទូបានជោគជ័យគ្រប់ពេលវេលាចំពោះការមើលតាមកាក់ក្របាតជាមក្រឡាក្នុងការចេញដំណើរពីផ្ទះទៅទីជាទីឆ្ងាយប្រកបដោយសំណាងល្អសេរីសួស្តីពីមួយថ្ងៃនាថ្ងៃអង្គារនេះសូមពុកម៉ែបងប្អូនត្រូវដឹងមកសុខមកលៀមមកគ្រូដូចតទៅនេះប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង1រងាវដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោង02មានន័យថាចន្លោះម៉ោងនេះជាម៉ោងសុខសេងសាធ្វើដំណើរទៅណាមកណាមានសេចក្តីសុខសេងសាល្អណាស់ក្នុងចន្លោះម៉ោងនេះប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះព្រឹកដល់ម៉ោង11ព្រឹកគឺជាម៉ោង01មានន័យថាចន្លោះម៉ោងនេះជាម៉ោងអន្តរាយធ្វើជំនួយជួយលោកផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបាត់ទុនរកស៊ីអ្វីមួយនោះឡើយប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោង04ជាម៉ោងល្អណាស់ធ្វើអ្វីនៅទូបានជោគជ័យទាំងអស់គ្មានគ្រោះកាចអ្វីអាចចូលវិវាទបានឡើយគឺមានតែទទួលបានលៀបបរិបូរហោហៀប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងកាក់ក្របាតមានន័យថាចន្លោះម៉ោងនេះជាម៉ោងអន្តរាយធ្វើជំនួយជួយលោកផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបាត់ទុនរកស៊ីអ្វីមួយនោះឡើយប្រសិនបើចេញដំណើរពីផ្ទះចាប់ពីម៉ោង5រសៀលដល់ម៉ោងចូលនន្ទ្រាវិញគឺជាម៉ោង02ជាម៉ោងទទេគ្មានអ្វីសោះមានន័យថាមិនទទួលបានលើអ្វីហើយក៏មិនជួបគ្រោះថ្នាក់អ្វីនោះដែរក្នុងចន្លោះម៉ោងនេះគឺទទេទាំងអស់បាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាចថ្ងៃល្អកុំឲ្យជួបគ្រោះចង្រៃផ្សេងផ្សេងសូមឲ្យស្ត្រីខ្លាចយីមិត្តសូមឲ្យការធ្វើដំណើររបស់អស់លោកអ្នកជួបតែសេចក្តីសុខសេងសាន្តនិងសូមឲ្យលាភទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះផងដែរបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានសម្ដាប់នៅរាសីឆ្នាំទាំង12ជាមួយ 7TVKH Channel យើងខ្ញុំដូចតទៅឆ្នាំជួតកណ្ដុលមន្ត្រីចិញ្ចឹមនាំលាភសុភមង្គលប្រាថ្នាឲ្យតែងតែបានសម្រេចម៉ោងដែលលើសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង5រសៀលពណ៌ដែលលើសំណាងគឺពណ៌ក្រហមនិងពណ៌ផ្កាឈូកលេខដែលលើសំណាងគឺលេខ18និង28សូមខមមិនលេខសំណាងមាន169យកលាភសម្បត្តិមន្ត្រីនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានសំណាងមានលីវ៉លៀនមានសេរីសុស្ដីមានសុភមង្គលអបបៃខ្លាំងណាស់ដោយឌួងរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតដែលតម្រូវអស់លោកអ្នកធ្វើការសៀបបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃនេះផងដែរបាទលោកអ្នកចុះប្រកបការងារឬធ្វើអ្វីមួយក៏តែងតែឆ្លើយតបជាផ្លែផ្កាក្រាន់ជាទីកក់ក្ដៅផងដែរសម្រាប់អស់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញបាទលោកអ្នកចង់ធ្វើចំនួនឆ្ងាយចិត្តផលកម្រៃមានការធូរស្បើយជាងមុនបន្តិចវិញហើយមុខរបរទៀតសោតក៏មានការចម្រើនលូតលាស់ទៅមុខដែររីឯបញ្ហាសេចក្ដីស្នេហាប្រុសស្រីមានភាពភ្លឺថ្លាស្រស់ស្រាយចំពោះគ្នាប្រពៃឆ្នាំឆ្លើយគោអុកញ៉ាចិញ្ចឹមជួបតែរឿងសំណាងល្អក្នុងជីវិតម៉ោងដែលលើសំណាងគឺម៉ោង8ព្រឹករហូតដល់ម៉ោង9យប់ពណ៌ដែលលើសំណាងគឺពណ៌សនិងពណ៌ក្រហមលេខដែលលើសំណាងគឺលេខ16និង27សូមខមមិនលេខសំណាងមាស196យកលៀបស្បាត់អុកញ៉ាមានទ្រព្យសក្ដំនិងប្រទានសម្បត្តិហាតិថៃមានលៀបមានសំណាងមានលីវ៉ាលៀនមានសេរីសុស្ដីមានសុភមង្គលអបបីណាស់ដោយឌួងរាសីថ្ងៃនេះល្អជាមធ្យមដែលតម្រូវអស់លោកអ្នកថាកាសៀបួងសួងដើម្បីទទួលសក្ការៈ
ឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លើយនៅថ្ងៃនេះកាលអំពីការងារមានការជឿលើទៅមុខនឹងធ្វើអ្វីក៏តែងតែជឿលើទៅមុខសម្សិមៗជានិច្ចលោកអ្នកត្រូវមានអកប្បកិរិយារំទុំសុភាពរាបសារនិងរួសរាយរាក់ទាក់ហើយត្រូវចងចាំថាកាលណាបើពើងទ្រូងខ្លាំងនាំឲ្យចែកអាត្មាខ្លួនឯងទៅវិញនោះទេសម្រាប់អ្នកប្រកបមុខរបររកទីជួយដូរវិញបើចង់ធ្វើចំនួនតូចធំមិនថាផ្លេកទឹកផ្លេកកោកផ្លេកអាកាសក្តីតែហុចភពផលមិនសូវសមប្រកបប្រមាណនោះឡើយឬអាចនិយាយបានថាក្រមទុបតលរីឯសពតិស្នេហាប្រុសស្រីចូលប្រយ័ត្នអ្នកក្រៅយើងយងចាក់ដោតនាំកើតជាលុះវិវាទឆ្នាំខាលខ្លាមានបារមីជាមានអំណាចមានអ្នកធំជួយជ្រោមជ្រែងម៉ោងដែលលើសំណាងគឺម៉ោង9ព្រឹករហូតដល់ម៉ោង4រសៀលពណ៌ដែលលើសំណាងគឺពណ៌ផ្កាឈូកនិងពណ៌បៃតងលេខដែលលើសំណាងគឺលេខ42និង59សូមខមមិនលេខសំណាងមាស596យកលើសម្បត្តិអង្គានិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានសំណាងមានលុយវ៉លៀនមានសេរីសុស្ដីមានសុភមង្គលអបអបីខ្លាំងណាស់ដោយឌូរិស័យថ្ងៃនេះត្រកចូលយ៉ាងខ្លាំងដែលតម្រូវឲ្យអស់លោកអ្នកធ្វើកាសៀបុងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាលនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយក៏តែមិនសូវសម្រាប់ដូចគបអំណរប្រមាណនោះឡើយគឺតែងតែខកអំណរច្រើនជាងសម្រាប់បុរសក៏បីមានការប្រយ័ត្នប្រយែងជាងស្ត្រីបន្តិចព្រោះថាផលអាក្រក់នោះងាយកើតផងដែរសម្រាប់អស់លោកអ្នកប្រកបមុខរបរទីជួយដូរទោះជួយដូរធ្វើអ្វីក៏ដោយមិនត្រូវរឹងយកចេះមិនស្ដាប់គេឯងនោះទេបើពុះនោះទេអាចនឹងធ្លាក់ទឹកនៅពេលណាមួយចាក់ជាពុំខាតសពលភិសនាប្រុសស្រីត្រូវចេះគ្រឹកគ្នាខ្លះហើយរកពេលអំពីការងារទៅប្របីបំផុតឆ្នាំថោះទុនសាយអុកញ៉ាចិញ្ចឹមមានប្រាជ្ញាវៀងវៃម៉ោងដែលលើសសំណាងគឺម៉ោង6ព្រឹករហូតដល់ម៉ោង10យប់ពណ៌ដែលលើសសំណាងគឺពណ៌ខៀវនិងពណ៌ទឹកក្រូចលេខដែលលើសសំណាងគឺលេខ89និង91សូមខមមិនលេខសំណាងមាស916យកលើសបាទជននិងប្រទានលៀបធំជួបផ្ទះមានលៀបសំណាងមានលីវលៀនមានសេរីសុស្ដីមានឆ្នាំគុលអបបីខ្លាំងណាស់ឌូរិស័យថ្ងៃនេះល្អជាមិសុំដែលតម្រូវឲ្យអស់លោកអ្នកធ្វើកាសៀបុងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំថោះជាអូនរបស់អស់លោកអ្នកថ្ងៃនេះជួបរឿងប្រទាំងប្រទេសច្រើនហើយទោះប្រកបការងារអ្វីតែជំសេះហុចផលផ្លែផ្កាជាដុំកំភួននោះឡើយគឺតែតែខកបំណងច្រើនជាងការរស់នៅក្នុងផ្ទះសំបានជួបប្រចាំការមកបិទបោចក្នុងការជំរុញវិវាទហើយក៏តែរឿងសាយមកប៉ុណ្ណោះសម្រាប់អស់លោកអ្នកប្រកបមុខរបររកទីជីដូអ្នកត្រូវចេះចាយវិប្រាក់ការបិទនេះខ្លះកុំចាយខ្ជះខ្ជាយដៃធំពេកព្រោះបើមានប្រាក់ក្នុងដៃក្នុងអ្វីខ្លះក្រែងអាចជួយដោះស្រាយទាល់នៅគ្រាលំបាកនៅថ្ងៃខាងមុខផងដែរអ្នកប្រកបការងារក្រុមហ៊ុនរិទ្ធិការឯកជនក្តីមានរឿងរ៉ាវប្រទាំងប្រទេសនិងក្រុមមនុស្សចាប់ចំពោះច្រើនបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការលូនទៅមុខយឺតណាស់ហើយក៏ងាយថយក្រោយណាស់ដែរឆ្នាំរោគពោះនេះករេស្ថិតជាធ្វើការអ្វីមួយតែងតែមានកំណត់ពីវ័យម៉ោងដែលលើសសំណាងគឺម៉ោង6ព្រឹករហូតដល់ម៉ោង12យប់ពណ៌ដែលលើសសំណាងគឺពណ៌ក្រហមជំពូនិងពណ៌ផ្កាឈូកលេខដែលលើសសំណាងគឺលេខ81និង76សូមខមមិនលេខសំណាងមាស209យកលៀបសម្បត្តិបើលួននិងប្រទានសម្បត្តិអង្គាមានលៀបសំណាងមានលុយវលៀនមានសេរីសុស្ដីមានសុខគុណអបបីណាស់ដោយឌូរិស័យថ្ងៃនេះល្អជាមិសុំដែលតម្រូវអស់លោកអ្នកធ្វើកាសៀបុងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោងឈានដល់ខែនេះដែរឃើញថាឬសៃមិនសូវល្អប្រសើរប៉ុន្មានឡើយហេតុនេះលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងតិចទៅប្រសើរអ្នកប្រកបមុខរបររកទីជួយដូរទីចិត្តក្តីឆ្ងាយក្តីជួបបញ្ហាប្រតាមប្រទើជាមួយក្រុមមនុស្សច្រើនបន្តិចពិសេសឲ្យប្រយ័ត្នណាស់មានប្របរដូចគ្នាបង្កជាលួសណាមួយកើតឡើងរីឯបញ្ហាគឺស្នេហ៍ប្រុសស្រីមានការប្រឆាំងគ្នាច្រើនហើយប្រយ័ត្នឲ្យកើតជម្លោះវិវាទជាដកាមិនមាត់របស់គ្នាផងដែរឆ្នាំអសាញ់ពោះមន្ត្រីចិញ្ចឹមធ្វើការអ្វីមួយតែតែរលូនធ្វើការទៅធំឡើងបុលស័កម៉ោងដែលលើសំណាងគឺម៉ោង9ព្រឹករហូតដល់ម៉ោង10យប់ពណ៌ដែលលើសំណាងគឺពណ៌ក្រហមពណ៌មាសលេខដែលលើសំណាងគឺលេខ89និង91សូមខមមិនលេខសំណាងមាស309យកលៀបសម្បត្តិពៅប្រាក់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបសំណាងមានលុយវ៉លៀនមានសេរីសុស្ដីមានសក្កលអបបីណាស់ដោយឌួងរាសីថ្ងៃនេះឡើងពោះត្រដែតដែលតម្រូវអស់លោកអ្នកធ្វើកាសៀបុងសួងដើម្បីទទួលលេខសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកនៃកាលឆ្នាំអសាញ់ការប្រកបការងារឃើញថាជាលើទៅមុខនឹងផ្ដល់ផលល្អត្រឡប់មកវិញផងដែរអ្នកប្រកបមុខរបររកទីជួយដូរក្នុងថ្ងៃនេះវិញមានភាពកក់ក្ដៅគួរសមហើយបើជួយទីឆ្ងាយទៀតសោតក៏អាចប្រមូលផលផលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តដំណើរចាក់ចេញក្រៅផ្ទះមានតែក្រុមមនុស្សរាក់ទាក់និងស្វាគមន៍និងជួយជ្រោមជ្រែងជានិច្ចចូលលោកអ្នកធ្វើបុណ្យដាក់ទានខ្លះដើម្បីសន្សំសេចក្តីសុខទៅគ្រាខាងមុខសពន្ធភិស្នេហាប្រុសស្រីកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយទៅបីខ្លាំងណាស់
ឆ្នាំមកមីសេះមាសនំចៃប្រាថ្នាអ្វីតែងតែបានសម្រេចអនាគតខ្លាយជាអ្នកមានស្តុកស្តំមកដែលលេខសំណាងគឺម៉ោង9ព្រឹករហូតដល់ម៉ោង10យប់ពណ៌ដែលលេខសំណាងគឺពណ៌ក្រហមនិងពណ៌ផ្កាឈូកលេខដែលលេខសំណាងគឺលេខ89និង91សូមខមមិនលេខសំណាងមាស676យកលេខស្បាប់ហាសិទ្ធិនិងប្រទានស្បាប់សិទ្ធិមានលៀនសំណាងមានលុយវលៀនមានសេរីសុស្ដីមានសុខគុលអបបៃណាស់ដោយឌួងរិះសិតខាងនេះល្អជាមជ្ឈុំដែលតម្រូវឲ្យអស់លោកអ្នកធ្វើការសៀបបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមកមីនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកប្រកបការងារអ្វីតែតែមានភាពភ្លឺថ្លានិងទទួលបានជោគជ័យវិញក្រុមជាទីកក់ក្តៅផ្លូវចិត្តផងដែរសម្រាប់អស់លោកអ្នកប្រកបមុខរបររកទីជួយដូរនៅថ្ងៃនេះលៀបតែធ្លាប់តបោហួសឬហោះរំលងនោះលោកអ្នកមានឱកាសឆោងចាប់មកវិញបានហើយជាពិសេសអ្នកជួយឆ្ងាយតែម្ដងរីឯដំណើរទីចិត្តទីឆ្ងាយចូលប្រចាំការជួយយកអាសាគេព្រោះច្រើនយកគុណបដូតោវិញរីឯបញ្ហាសព្វនភិសិនហាប្រុសស្រីកំឡោះក្រមុំពូម៉ៃម៉ៃក្តីចូលកុំកបីចង់យកភាពឆ្នះចាញ់អ្នកខ្លួនច្រើនពេកប្រយ័ត្នឈានមកដល់ខ្លោចទ្វារអាពីពីពីឆ្នាំមកម៉ែបបែអង្គជាចាំមានបារមីដូចជាប្រាថ្នាអ្វីតែតែបានសម្រេចអនាគតខ្លាចជាអ្នកមានទ្រព្យហាសាម៉ោងដែលលេខសំណាងគឺម៉ោង5ព្រឹករហូតដល់ម៉ោង8យប់ពណ៌ដែលលេខសំណាងគឺពណ៌ក្រហមនិងពណ៌ទឹកប្រាក់លេខដែលលេខសំណាងគឺលេខ59និង46សូមខមមិនលេខសំណាងមាស579យកលេខសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិហាសិទ្ធិមានលៀបមានសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសុភមង្គលអបបៃណាស់ដោយឌួងរិះសិតខាងនេះល្អជាមជ្ឈុំដែលតម្រូវអស់លោកអ្នកថាកាសៀបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមកម៉ែថ្ងៃនេះលោកអ្នកគួររសារភាពនឹងថឹងហើយមិនត្រូវយកភាពប្រច័ណ្ឌឈ្នាននេះឬសេចក្តីលោកដុនដាក់ខ្លួនឡើយបើពុំនោះទេរោគភាពនៃរកម្មរកោះពិតជាកាត់មានហើយចំពោះស្ត្រីនៃផ្ទះលោកអ្នកត្រូវយកចិត្តទុកដាក់លើមនុស្សចិត្តណារវាងប្រិយប្រពន្ធហើយមិនត្រូវយកភាពឆ្នះចាញ់ដាក់ខ្លួនឡើយទៅប្រសើរផុតសម្រាប់អស់លោកអ្នកប្រកបមុខរបររកទីជិញដូរវិញជួបរឿងប្រទះប្រទេសច្រើនតិចហើយតែយ៉ាងណាប្រាក់ចំណូលក្រមទុបតលផងដែរសេចក្តីសន្យាប្រុសស្រីចូលប្រយ័ត្នការយកខុសក្នុងរឿងអ្វីមួយខ្លាចជាជំនួសវិវាទឆ្នាំវកស្វាមីសិទ្ធិចិញ្ចឹមធ្វើអ្វីមួយតែតាជោគជ័យហើយអនាគតខ្លាចជាអ្នកមានទ្រព្យអាសាម៉ោងដែលលេខសំណាងគឺម៉ោង9ព្រឹករហូតដល់5រសៀលពណ៌ដែលលេខសំណាងគឺពណ៌ក្រហមនិងពណ៌ទឹកប្រាក់លេខដែលលេខសំណាងគឺលេខ11និង21សូមខមមិនលេខសំណាងមាន191យកលៀនសម្បត្តិក្នុងក្រុមទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀនសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសុភមង្គលអបអបៃណាស់ដោយឌួងរិះសិទ្ធិថ្ងៃនេះឡើងខ្ពស់ត្រដែតដែលតម្រូវអស់លោកអ្នកសិកាសៀបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវកនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកសម្រាប់ចិត្តរឿងការងារអ្វីមួយឬធ្វើអ្វីមួយពីព្រោះថាផលល្អតែឆ្លើយតបអ្វីផងដែរនៅថ្ងៃនេះដែរដែលសារដូរិស័យឡើងពោះត្រដែតដូចនេះលោកអ្នកអាចប្រកបការងារមានលក្ខណៈពេញដៃពេញជើងបានហើយពិសេសបើធ្វើការងាររាជការក្រុមហ៊ុនអាចជន់ក្តីត្រូវចង្វាយនេះមានការមើលឃើញច្រើនទៀតផងចំពោះអ្នកប្រកបមុខរបរទីជញ្ដូរក្នុងការនេះវិញមានការចម្រើនលូតលាស់ទៅមុខហើយមិនចង់ផ្លាស់ប្ដូរមុខរបរថ្មីក៏ជាពេលវេលាល្អប្រពៃផងដែររីឯសព្វនភិសិនហាប្រុសស្រីកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងជាអត់អន់ឲ្យគ្នាល្អប្រពៃផងដែរឆ្នាំរកាមនអង្គការចិញ្ចឹមនាំលៀបនាំចិត្តប្រាថ្នាអ្វីតែតែបានសម្រេចមកដែលលេខសំណាងគឺម៉ោង3ព្រឹករហូតដល់ម៉ោង5រសៀលពណ៌ដែលលេខសំណាងគឺពណ៌ផ្កាឈូកនិងពណ៌មាសលេខដែលលេខសំណាងគឺលេខ33និង44សូមខមមិនលេខសំណាងមាស119យកលៀបសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសុភមង្គលអបអបៃណាស់ដោយឌួងរះសេដ្ឋកិច្ចនេះអស់ជាមជ្ឈុំដែរតម្រូវអស់លោកអ្នកកាសៀបួងសួងដើម្បីទទួលលិខិតសការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកាការប្រកបការងារថ្ងៃនេះឃើញថាមានការជឿលឿនទៅគួរសមហើយក៏ងាយថយក្រោយណាស់ដែរសម្រាប់អស់លោកអ្នកប្រកបការងាររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកោះច្រើនតែថ្ងៃមិនតិចពេលព្រះអាទិត្យរះពេញអាកាសវិហារឧបទ្រពចង្រៃទាំងពួងនិងវិញ្ញាណហោសកម្មអស់ការធ្វើដំណើរឆ្ងាយចិត្តជួបភាពប្រកាន់ចិត្តនិងបញ្ហាចូលយាយច្រើនគប្បីមានការប្រយ័ត្នប្រយែងរីឯសព្វនភិសិនហាប្រុសស្រីកំឡោះក្រមុំមានការប្រែប្រួលផ្លាស់ព្រោះជួយត្រូវតែគ្នានឹងទាស់តែគ្នាឆ្នាំចោសុណកសិទ្ធិចិញ្ចឹមនាំលៀបនាំចៃប្រាថ្នាអ្វីតែតែបានសម្រេចអនាគតខ្លាយជាអ្នកមានទ្រព្យអាសាលម៉ោងដែលលេខសំណាងគឺម៉ោង7ព្រឹករហូតដល់ម៉ោង7យប់ពណ៌ដែលលេខសំណាងគឺពណ៌មាសនិងពណ៌ខៀវលេខដែលលេខសំណាងគឺលេខ49និង66សូមខមមិនលេខសំណាងមាស777យកលៀនសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបសំណាងមានលុយវល់លៀនមានសេរីសុស្ដីមានសុភមង្គលអបអបៃណាស់ដោយឌូរិសិទ្ធិខាងនេះល្អជាមជ្ឈុំដែលតម្រូវអស់លោកអ្នកធ្វើការសៀវបួងសួងដើម្បីទទួលសក្ការៈឥឡូវនេះចំពោះអស់លោកអ្នកដែលកើតឆ្នាំចនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមានការចម្រើនលូតលាស់សន្សឹមទៅមុខតែយ៉ាងណាបញ្ហាយាយនេះនោះក៏មានចំពោះមុខច្រើនផង
การรู้นักสตรีนิติยาโจประจัดกลไกติดตัวรื้อมนุษย์ชักและรุ่นชี้ได้ประกาศนามวยพิเศษไอประจัดปัญหาจำในจุดนกแต่งดอกเนี่ยประกอบการเงียบสี่จุดโดยในทางนี้พอได้พ่อจำโนตัวใบมินทิพย์ประลุนเต็มมกได้แต่ยานนักการมินทิพย์ประกาศก็มันติดได้หายพิเศษลูกเนี่ยไอประจัดจำโนตัวตาบอลหูพรุ่งรบวอลสวาจัดแต่ทงสะพานพิเศษห้าพระสตรีกับหลักกระมมันมีการลุกดอกเต็มมกเต้คือมีการถอยคร้าวจางเชียงฉันก็ชุกติดราชเชื่อมนอมเรียบนอมใจรัฐนาไว้ใต้จับบานสำรักมองได้ลิสุนาคือมองบุญพระกระหดมองพระประสิลปัวได้ลิสุนาคือปอซอนปอพระเล่ได้ลิสุนาคือเล่ดอกไพ่ใบนั่งหกสับใบส้มคำมันเล่สุนาคือเมื่อรอยไพ่ใบยกเล่สบัดกุกระหม่อมตรวบนั่งปลอดตีนสบัดหายสุดท้ายมีเลี้ยงมีสุนาคือลุยวอลีนมีเสรีสุดได้มีแบบก็ล้อไปพลังนะบนใต้ดูรีเซ็ตงานนี้เราจะอย่างคลั่งได้ดมร้อยอ้อลุงเนี่ยกาเซียบุ้งสูงดาวไปตัวตุลสการะไอเลนี้จำพูอ้อลุงเนี่ยได้กัดชั้นน้ำกลนึกไงนี่ลุงเนี่ยไอประหยัดใจไหวนี้สเตลันโตหรือมึงก็ปัญหาไว้มุ้ยนอมอวิตาเราถ่ายกระไรเนี่ยประกอบมกบอลที่จุดเดิมลุงเนี่ยเตยเช่มีนัดบิดได้มกบอลทำไมมันทันเตี้ยหรือร้องพระจำนวนไทม์เตติกาประสาการทุ่มดอกน้าชั้นไอเช็ดผมใส่มีสวัสดิ์เพียบเตะกู้เหมือนทางการปรองประหยัดไอ้ไอ้ปัญหาสปอนพิษสหกับหลักกระมมีน้ำหนาถอยกระไรโดยดิสงี้จูบเรื่องจมรุ่งจมรานะกว่าใบมีกาประหยัดประจายเหมือนเต็ดบาดตกไม้บางโอ้ขยมบาดส่งถือกาบุ้งสูงดาวพอทุกสะสักนุ่งลงนี่ส่งไม่อ่อนลงแน่ได้กับปุ้งทัศนะใจสัญญากันดังใจสับสกแรกส่งออยจุดแต่สุดก้นนึงสำนักอ้อจีนิกส่งคอมเมนต์สาธุเลวิดีโอนี่นึงถือกาเซียใจมุ่ยดาวไปดูตัวบานเรียนสำนักโจมเตี้ยนึงลุยวอลเลียนรู้ใช้ถือกาบุ้งสูงตัวตัวเล็กสักระไอเลยนี่ส่งใจสับสกแรกรู้ใจสัญญากันดังดาวไปดูตัวบานนำหนึ่งฮาราซะประจำทั้งไงประจำใครประจำชั้นน้ำตอนหัดการทำไมนิติฮาราซังในทางนิชินอติมจบส่งทุกการอาชีพสายระกุพชโกงได้การเงินล้างดาวเจตนาของเพียร์ทัตบายขณะเป็นนิชยมบาสเวนทีวีเคเอสโซมก้นหนึ่งลุมอ่อนกายกรุบลี